ខ្ញុំរៀបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចែករំលែកនៅឆាបង្កងគ្រឿងផ្សំវាធម្មតាទេបងប្អូនប៉ុន្តែឆាទៅឆ្ងាញ់តែម្ដងហើយក្នុងនេះខ្ញុំបានពុះវាជា2ប៉ុន្តែវាឆ្អិនទៅយើងលំបាកដកសាច់វាចេញយកដូច្នេះសូមពោឲ្យបងប្អូនពុះបកងបដោយវានឹងហើយកាត់ជា4កង់តោះឥឡូវមើលវិធីធ្វើទាំងអស់គ្នាបងប្អូននេះជាគ្រឿងខ្ញុំប្រើ3ទៅ5ស្លាបព្រាបាយហើយបូកជាមួយគ្រឿងខេរីពេសនឹង1ស្លាបព្រាបាយលាយឲ្យសព្វជាមួយគ្នាទៅបងប្អូនអានឹងខ្ញុំដាក់ដើម្បីយកពណ៌ទេប្រើអំបិល2ចិបហើយខ្ញុំប្រើទឹកអ៊ុយស្ទ័រយើង1ស្លាបព្រាបាយដែរនេះជាបង្គាស្រស់បងប្អូនខ្ញុំត្រាំតែដាក់ឲ្យចំនួនឆារបស់ខ្ញុំមានច្រើនបន្តិចព្រោះយើងមានសមាជិកច្រើនប៉ុន្តែបងប្អូនមិនចង់ដាក់ទេក៏មិនអីដែរគឺឆ្ងាញ់ដូចគ្នាបងប្អូនអូខេការចម្អិននេះខ្ញុំចម្អិនពី12នាទីទៅ15នាទីហើយខ្ញុំដាក់ខ្ទឹមខៀវយើងនឹងជាការស្រេចមានតែប៉ុណ្្នឹងឯងបងប្អូនអរគុណច្រើនដែលបានតាមដានវីដេអូរបស់ខ្ញុំអូខេជួបគ្នានៅវីដេអូក្រោយទៀតរៀបលាបាយបាយ